ថ្ងៃនេះបងឲ្យមានអ្នកដឹងថាបានផ្សិតកាចាមកពីណាទេបងប្អូនអើយអញ្ចឹងហើយក៏ធ្វើឲ្យខ្ញុំស្លហ្មងទៅបងប្អូនអរគ្នាចាហើយខ្ញុំគឺថាយកវាមកស្លប្រហើមបងប្អូនអរគ្នាដោយសារតែរូបមន្តនេះគឺថាបានមកពីជាយ៉ាផ្ទាល់ហ្មងបងប្អូនអរគ្នាដោយសារតែខ្ញុំអត់ដឹងទេថាគេឡមិនហើយខ្ញុំមកក្តែបានហូបទេបងប្អូនអរគ្នាទៅតែបានជាយ៉ាគាត់ប្រាប់ទេថាហូបមិនអីមិនអញ្ចឹងណាបងប្អូនផ្សិតកាចាហ្នឹងយើងអត់ដឹងធ្វើអីបងប្អូនអរគ្នាមានតែស្លប្រហើនឹងឯងចាមុនដំបូងខ្ញុំធ្វើការបេះទឹកបាសបេះអីហើយខ្ញុំក៏មកកាត់តាពាំងបងប្អូនអរគ្នាហើយតាពាំងមិនបាច់ចាំទៅរយណាឆ្ងាយទេគឺនៅនៅតាមផ្ទះបងឲ្យមាននឹងឯងដោយសារតែកន្លែងគាត់ដាំហ្នឹងគឺថាដុះតាពាំងពេញណាពេញណីមកមកនិយាយទៅមិនបាច់ចាំទិញគេទេបងប្អូនអរគ្នាបងប្អូនអាចមើលបាននិយាយទៅតាពាំងគឺថាច្រើនខ្លាំងមែនទែនហើយពេលដែលខ្ញុំកាច់ហ្នឹងគឺថាខ្ញុំអត់បានប្រាប់គាត់ទេបងប្អូននិយាយទៅភ័យដែរហ្នឹងខ្លាចតែគាត់ខឹងខ្ញុំហ្មងបងប្អូនអរគ្នាចាហើយខ្ញុំកាច់តែប្រហែលតាពាំង3 4តាពាំងទេបងប្អូនអរគ្នាកាច់តែមកល្មមហ្នឹងហើយខ្លាចត្រូវមាត់បងឯមីនអញ្ចឹងណាបងប្អូនអរគ្នាចាបន្ទាប់ពីថាកាច់តាពាំងអីរួចរាល់ហើយខ្ញុំក៏ចាប់ដើមយកតាពាំងហ្នឹងមកបកបងប្អូនអរគ្នាដោយសារអីយើងបកហើយយើងចង់យើងលងងាស់វាអញ្ចឹងណាបងប្អូនអរគ្នាហើយតាពាំងនេះគឺតាពាំងតាពាំងផ្អែមរបស់យើងបងប្អូនអរគ្នាចាហើយខ្ញុំគេផ្ដើមចិត្តវានឹងកបិតពីបែបនេះបងប្អូនចិត្តស្ដឹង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 អញ្ចឹងណានិយាយទៅបងប្អូនចង់ជួយចិត្តហូបមិនចិត្តមិនទៅចាបើថាខ្ញុំគឺថាសុំចិត្តស្ដឹងស្ដឹងអញ្ចឹងហើយបងប្អូនតាពាំងរបស់យើងគឺថាខ្ចីខ្ចីល្អខ្លាំងមែនទែនតែម្ដងបងប្អូនអរគ្នានិយាយទៅតាពាំងស្រុករបស់យើងនឹងគឺថាផ្អែមមែនទែនបងប្អូនហើយយើងលងងាស់វាតែមួយផ្លេតអីហ្នឹងគឺថាវាសាបឯដោយសារតាពាំងប្រភេទហ្នឹងពេលខ្លះគេថាអត់លងងាស់ផងបើអ្នកចូលចិត្តល្វីងតិចបងប្អូនអរគ្នាហើយសម្រាប់ការសាផ្សិតការសានេះគឺវាមានរសជាតិល្វីងមែនទែនបងប្អូនអរគ្នាតែបើថារីករីកអញ្ចឹងអត់សូវអីទេតែបើនិយាយពីថាកំពុំវិញបងប្អូនហើយល្វីងជាប់មាត់ហ្មងពេលផឹកទឹកទៅអត់ឆ្ងាញ់ទេចានិយាយទៅគាត់តែថាស្លនពេលសិតហ្នឹងល្វីងមែនប៉ុន្តែពេលដែលស្លពេលទៅធ្វើម្ហូបទៅគឺឆ្ងាញ់មែនទេបងប្អូនអរគ្នារៀងតែក្របក្របក្របបងប្អូនអរគ្នាចានិយាយទៅដូចសាច់គោហ្មងបងប្អូនហើយឥឡូវនេះខ្ញុំក៏ចាប់ផ្ដើមដាក់ត្រាំអង្គត្រាំអីបងប្អូនអរគ្នាបងតឡងគឺគាត់ដាក់អង្គអីយើងបងប្អូនអរគ្នាកំព្រឹមគឺគាត់បេះស្លឹកបាសបេះអីចឹងទៅបងប្អូនអរគ្នាទៅយើងជួយគ្នានេះម្ដាយមួយជើងទៅបងប្អូនដើម្បីឆាប់បានហូបចឹងណាបងប្អូនអរគ្នាចាហើយនេះទៅពាំងមកយើងគឺថាបានសាបហើយអញ្ចឹងខ្ញុំចាក់វាដាក់ក្នុងកញ្ច្រែងបងប្អូនអរគ្នាបន្តមកទៀតយើងក៏មកចាក់ទឹកវាពីបិទឹកទៀតមកហើយខ្ញុំក៏បានដាំទឹកសាថ្មីដើម្បីស្រោះផ្សិតរបស់ខ្ញុំនឹងឯងបងប្អូនអរគ្នាទឹកផ្សិតហ្នឹងវាល្វីងពេកអញ្ចឹងបើយើងអត់ស្រោះទេគឺថាពិបាកឲ្យបងប្អូនអរគ្នាតែពេលខ្ញុំស្រោះទៅគឺខ្ញុំដាក់ស្លឹកតបែកបងប្អូនវាកាត់ជាតិល្វីងបានច្រើនអញ្ចឹងទៅបងប្អូនអរគ្នាតែខ្ញុំនិយាយមែនបងប្អូនពេលដែលខ្ញុំធ្វើម្ហូបកាចាលើកនេះគឺអត់ល្វីងបងប្អូនអរគ្នាប្រហែលជាវារីកបើរីករីកអីក៏អត់សូវល្វីងបងប្អូនតែបើថាកំពុំវិញគឺវារៀងល្វីងជាងអញ្ចឹងណាបងប្អូននិយាយទៅប្រហាក់ប្រហែលនឹងមរាអីហ្នឹងបងប្អូនអរគ្នាបងប្អូនដែលគាត់ជួយចិត្តល្វីងតិចៗអីហ្នឹងគឺថាត្រូវម៉ាច់ហ្មងបងប្អូនហើយឥឡូវនេះខ្ញុំក៏ចាប់ផ្ដើមបេះជីបេះស្អំបេះអីចឹងណាបងប្អូនអរគ្នាមានជីលៀងលាកមានអីចឹងទៅបងប្អូនអរគ្នាហើយឮសំរេងវ៉ែវ៉ែហ្នឹងបងប្អូនបើឆ្ងល់ទេអាហ្នឹងគឺថាសัตว์បងប្អូនដោយសារខ្ញុំសលេងចូលសលេងហ្នឹងគឺថាបញ្ចូលសលេងកាត់ចូលបងប្អូនអរគ្នាហើយមកអង្គុយចិត្តតាមវាស្រែអញ្ចឹងបងប្អូនអរគ្នាអញ្ចឹងមានសัตว์មានអីយំតិចតួចឲ្យបងប្អូនអរគ្នាឥឡូវនេះមកមើលសង្សាររបស់ខ្ញុំគាត់កំពុងតែជីខ្ជាយហើយសាឡហ្នឹងគឺវាត្រូវគ្នាជាមួយនឹងខ្ជាយខ្លាំងមែនទែនតែម្ដងដាក់ទៅគឺតាំងតែឈ្ងុយហ្មងបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមបុកម្សៅហើយយើងមានជាមួយនឹងខ្ទឹមសជាមួយនឹងខ្ជាយរបស់យើងនឹងឯងបងប្អូនខ្ជាយក៏មាននៅតាមផ្ទះស្រាប់មិនបាច់ចាំត្រួយណាឆ្ងាយទេបងប្អូនអើយចានៅនេះគឺថាសម្បូរណាស់ប៉ុន្តែថានៅព្រៃមិនមានអញ្ចឹងណាប៉ុន្តែផ្ទះខ្ញុំគឺមានស្រាប់ស្រាប់ហ្មងបងប្អូនគ្នាចាយើងដាក់ខ្ជាយយើងកច្រាំជាមួយអង្គលក្រីមកទៀតមកដើម្បីបុកជាមួយគ្នាបងប្អូនគ្នាហើយខ្ញុំក៏លួចដាក់មករមៀតបន្តិចដែរបងប្អូនដើម្បីឲ្យពួររបស់យើងគុណនិយាយទៅពួរកាន់តែស្អាតអញ្ចឹងណាហើយផ្សិតរបស់យើងគឺថាបានរៀងឆ្អិននេះបងប្អូនសាបមកល្មមហើយអញ្ចឹងខ្ញុំក៏ចាប់ដើមដាក់ហើយឃើញតែលួយស្លឹកត្បែកហ្នឹងគឺដឹងតែសាបហ្មងបងប្អូនគ្នាចាហើយឥឡូវនេះខ្ញុំចាប់ដើមលាងបន្លែលាងអីមានជាមួយនឹងស្ជីនីងលាកហើយជាមួយនឹងស្អំបងប្អូនគ្នានិយាយទៅខ្វះអត់បានហ្មងហើយត្រីហ្នឹងគឺខ្ញុំទិញគេស្រាប់ស្រាប់បងប្អូនគ្នានិយាយទៅបងប្អូនចង់ស្លប់ហើយដាក់ជាមួយនឹងសាច់ជ្រូកក៏បានជាមួយនឹងសាច់ត្រីដូចខ្ញុំចេះក៏បានខ្ញុំមានត្រីផ្ទក់មួយជាមួយនឹងត្រីដណ្ដែងពីរអញ្ចឹងដោយសារខ្ញុំហូបទាំងអស់គ្នាបងប្អូនអត់បានធ្វើហូបតែឯងតែឯងទេចាគឺថាហូបជាមួយក្រុមតែម្ដងបងប្អូនអើយឥឡូវនេះគឺថាយើងចាប់ផ្ដើមដាំទឹកសាថ្មីហើយខ្ញុំបង់ជាមួយនឹងស្លឹកគ្រៃបងប្អូនហើយក៏ដាក់ជាមួយនឹងទំពាំងរបស់យើងចូលនិយាយទៅទំពាំងគឺថាតិចខ្លាំងមែនទែនតែម្ដងបងប្អូនអរគ្នាអើយដោយសារតែនិយាយទៅខ្ញុំស្មានតែច្រើនបេះមក4ហ្នឹងគឺថាតិចតិចមែនទែនបងប្អូនអញ្ចឹងហើយធ្វើមិនទេចាហើយខ្ញុំចាប់ផ្ដើមដាក់ម្សៅដាក់អីរបស់យើងចូលហើយដាក់ជាមួយនឹងរ៉ូឌីពីរកញ្ចប់ដែរបងប្អូនអរគ្នាឲ្យតែស្លាប់ប្រហើគឺខ្ញុំអត់ដែលភ្លេចសោះហ្មងជាមួយនឹងរ៉ូឌីបងប្អូនហើយនិយាយទៅបន្ថែមជាតិឈ្ងុយឆ្ងាញ់ខ្លាំងមែនទែនបន្ទាប់ពីថាតាពាំងដាំទឹកហ្នឹងគឺថាពុះហើយបងប្អូនអរគ្នាអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមដាក់ជាមួយនឹងត្រីជាមួយនឹងផ្សិតរបស់យើងចូលឲ្យហើយបងប្អូនអរគ្នានិយាយទៅស្លមានអីពិបាកបងប្អូនគឺថាងាយស្រួលខ្លាំងមែនទែនភ្លេចឲ្យបានហ្នឹងគឺថាជាមួយនឹងប្រហុកបងប្អូនអរគ្នាយើងដាក់ប្រហុកមកល្មមមកបន្ទាប់មកទៀតខ្ញុំក៏ធ្វើការដាក់ជាមួយនឹងស្ករដាក់ជាមួយនឹងប៊ីចេងជាមួយនឹងទឹកត្រីជាមួយនឹងបាឡីទីទួចអញ្ចឹងណាបងប្អូនគ្នាទៅបងប្អូនខ្វះអីគឺថែមហ្នឹងទៅនិយាយទៅរយកមកជាតិឆ្ងាញ់របស់ខ្លួនឯងអញ្ចឹងណាបងប្អូនគ្នាបងប្អូនយកចិត្តរសជាតិបែបណាគឺថាដាក់បែបហ្នឹងទៅចាហើយនេះគឺជាស្លប្រចាំតកូលរបស់ខ្ញុំបងប្អូនគ្នាគឺថារៀងចូលចិត្តដែរហ្នឹងបងប្អូនស្លប្រហើស្លអីហ្នឹងគឺថាស្លញយហ្មងបងប្អូនចានេះបងប្អូនអរគ្នាខ្ញុំចាប់ផ្ដើមដួសដាក់ចានហើយមុនដំបូងខ្ញុំដួសឲ្យបងឲ្យមីនហ្នឹងបងប្អូនអរគ្នាដោយសារតែគាត់ខំទិញផ្សិតកាឆាទិញអីមកឲ្យអញ្ចឹងទៅបងប្អូនអរគ្នាអញ្ចឹងខ្ញុំដួសទុកឲ្យគាត់មួយចានសិនចាំយើងដួសហូបតាមក្រោយបងប្អូនអរគ្នា មើលមើលបងប្អូនស្លោខ្ញុំមួយឆ្នាំនឹងទំនងអត់និយាយទៅគឺទំនងឲ្យឆ្ងាញ់ទៀតបងប្អូនមិនមែនតែមិនឆ្ងាញ់ទេនិយាយមែនទៅសើខ្លួនឯងអត់មានណាគេទៅសើក៏សើខ្លួនឯងដែរបងប្អូនដោយសារឆ្ងាញ់មែនហើយឥឡូវនេះគេថាដល់មកញ៉ាំបាយទៅធ្វើតាំងពីថ្ងៃបងប្អូនអរគ្នាប៉ុន្តែដល់ពេលបានហូបបាយគឺថាហូបពេលយប់ហ្មងបងប្អូនអើយចាអញ្ចឹងមកហូបបាយខ្ញុំទាំងអស់គ្នាបងប្អូនជាមួយនឹងស្លផ្សិត ការចាបងប្អូននិយាយថាជាតិមែនទែនបងប្អូនអរគ្នាបងប្អូនណាខ្លះដែលធ្លាប់បានហូបជាមួយនឹងស្លផ្សិតកាចាជួយខមមិនប្រាប់ខ្ញុំម្នាក់មួយផងហើយមិនដឹងថាផ្សិតហ្នឹងគេយកទៅធ្វើអីទៀតបងប្អូនដឹងតែថាស្លប្រហើមួយហ្នឹងហ្មងបងប្អូនហើយផ្សិតហ្នឹងគេថាទុកបានយូរបងប្អូនបើយើងហាលវាក្រៀមណាទុកធ្វើផ្សិតក្រៀមទៅហូបបានយូរមែនទែនបងប្អូនអរគ្នាប៉ុន្តែខ្ញុំណាមិនដែលទាំងបានដកទីបងប្អូននេះបងអេមីនទេក៏ទិញដឹងតែទិញមកពីណាបងប្អូនអរគ្នាអញ្ចឹងខ្ញុំស្លយកហ្មងទៅបងប្អូនដោយសារតែឃើញទុកចោលអញ្ចឹងណាបងប្អូនអញ្ចឹងដឹងតែធ្វើអីចាមានតែស្លប្រហើហូបជុំគ្នាហ្នឹងឯងបងប្អូនចា ហើយក៏លេខមកមើលស្លរបស់ខ្ញុំបងប្អូនហើយហើយបើនិយាយពីថាផ្សិតវិញវាធំធំមែនទែនបងប្អូនអរគ្នាបងអេមីនគឺគាត់ទិញមករៀងធំធំដែរហ្នឹងបងប្អូនហើយអត់សូវមានកំពុំកំពុំប៉ុន្មានទេគឺថាភាគច្រើនរីកសុតហ្មងហើយបងប្អូនមើលសាច់ផ្សិតនេះបានយូរទៅសាច់វាលងក្រាស់ក្រាស់អញ្ចឹងហ្មងបងប្អូននិយាយពីថាជាតិមែនទែនហ្មងណាចាបន្ទាប់ពីថាហូបបាយហូបអីហើយគឺខ្ញុំអត់ដែលភ្លេចទេគឺមកសម្អាតមុខជាមួយនឹងអេសាមួយស្លឹកសិនអេសាវាមានទូនាទីសម្អាតក្អែលនៅលើមុខយើងបានល្អខ្លាំងមែនទែនបងប្អូនអរគ្នាសំខាន់គឺថាជួយបំបត្តិមុនកប់មុនខ្ទុះមុនធំមុនត្បុកមុខស្នាមជាំអាចរុយទៅសាច់ក្រហមអីហ្នឹងណាបងប្អូនអរគ្នាហើយស្តង់ដាររបស់គេគឺថាមកពីប្រទេសជប៉ុន100%ហ្មងបងប្អូនអាចទុកចិត្តបានប្រើបានទាំងប្រុសទាំងស្រីក្មេងចាប់ពីអាយុ13ឆ្នាំគឺអាចប្រើបានហើយសេរីអេសាផ្ទុកទៅដោយទឹក collagen ដែលជួយចិញ្ចឹមស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនជួយពន្រោមរុនរោមជួយជំរុះកសិកាចាស់ចាស់និងបណ្ដុះកសិកាថ្មីថ្មីហើយក្នុងមួយប្រអប់ហ្នឹងគឺមានទៅដល់30សន្លឹកអញ្ចឹងបងប្អូនអាចប្រើបានទៅដល់មួយខែហើយសម្រាប់ខ្ញុំគឺខ្ញុំប្រើមួយថ្ងៃទៅ2ដងបងប្អូនដោយសារខ្ញុំអាសាដល់5ថ្ងៃផងអីផងអញ្ចឹងណាចាំមកមកនេះចង់បានកុំភ្លេចទៅទៅចាំប្រេដែលខ្ញុំមិនសិឈ្មោះកលើនឹងបានណា។